សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពិតជាពូកែច្នៃប្រឌិតមែនធ្លាប់តែលឺមីកញ្ចប់តែឥឡូវមានដល់បុកល្ហុងកញ្ចប់ទៀតជាធម្មតាយើងតែងតែឃើញនំបញ្ចុកកញ្ចប់ឬក៏មីកញ្ចប់តែថ្មីថ្មីនេះមានចេញនៅបុកល្ហុងកញ្ចប់ទៀតលោកស្រីតុកសំខិតធុរបតអាយុ50ឆ្នាំជាវិនិយោគិនសញ្ជាតិថៃបានចេញនូវគំនិតបុកល្ហុងជាកញ្ចប់និងធ្វើឲ្យវាលេចចេញជារូបរាងឡើងលោកស្រីបាននិយាយថាគាត់បានចំណាយពេល2ឆ្នាំដើម្បីពិសោធន៍វាបានជោគជ័យព្រោះលោកស្រីមានមហិច្ឆតាចង់នាំយកបុកល្ហុងទៅលក់ក្រៅប្រទេសបុកល្ហុងនេះធ្វើការវេចខ្ចប់ដោយប្រើបច្ចេកវិទ្យា freeze dry ដើម្បីឲ្យអាហារអាចរក្សាទុកបានយូរដោយមិនប្រើគីមីហើយអាចរក្សាបានទៅដល់1ឆ្នាំចំពោះរបៀបធ្វើគឺស្រួលណាស់ដោយគ្រាន់តែហែកដាក់ចាននិងចាក់ទឹកចូលបន្តិចរួចទុករយៈពេល5នាទីជាការស្រេចបុកល្ហុងនេះមាន3កម្រិតមានកម្រិតហឹរតិចមធ្យមនិងហឹរខ្លាំងចំណែកតម្លៃវិញគឺប្រហែល80បានចាគឺពិតជាប្លែកទៀតហើយលោកស្រីគាត់បានមានគំនិតច្នៃប្រឌិតដោយចង់នាំយកនៅបុកល្ហុងថៃយកទៅក្រៅប្រទេសចាហើយឥឡូវគាត់បានធ្វើសម្រេចហើយដោយការពិសោធ្វើរបស់អ្នកស្រីគឺមានរយៈពេល2ឆ្នាំមកហើយហើយពេលនេះទើបតែបានជោគជ័យយើងឃើញថាការវេចខ្ចប់របស់គេមានអនាម័យហើយមួយវិញទៀតការធ្វើនោះក៏ងាយស្រួលដែរគ្រាន់តែហែកដាក់ចានហើយចាក់ទឹកចូលបន្តិចគឺយើងអាចញ៉ាំបានហើយហើយចំណែកតម្លៃវិញគាត់បាននិយាយថាប្រហែលជា80បាតចាតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe នៅរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា